สวัสดีครับเนี่ยสวัสดีคุณผู้ชมวิดีโอใหม่ของผมวิดีโอนี้คือខ្ញុំនឹងមករីអាក់ឆិនទៅលើបាត់របស់បងជីឌីវីតដកតំចេញអឹមវី ខ្ញុំឆ្លប់ឃើញនៅក្នុង TikTok ពួកแฟนๆគាត់មកថតហ្នឹងឆ្លប់ឃើញហើយវ៉ាវខ្លែងពេញចិត្តជាងគេ
ចប់ចិត្តចឹងទៅរត់តែបេះដូងនៅឆ្លាញ់មិនអាចឆោចចាញ់ព្រោះអ្នកកំត្រូវបានចាំមកបបិញយកជីវិតចាំពេញអ្នកធ្វើបទភ្លេងអ្នកច្រៀងដោយលោក JADENLEAP'S ធ្វើតម្រងបទដោយអាឡាយTape nap deal car camera man tape na tape ni mit camera man til mit ne riep plang tape ni mit ni mit tape ni mitហើយអ្នកធ្វើតម្រងបតអាឡាយអ្នកច្រៀងដោយជីដេវីតយ៉ាខ្ញុំយល់យ៉ាបាក់ពេលទាំងអស់ខ្ញុំទៅមិនបាច់ដឹងខ្ញុំសន្យាថានៅសល់អ្នកវិញធ្វើចម្រៀងតទៅងាប់រហូតតែចង់ត្រាំវិញយ៉ាសន្យាថានឹងកុំប្រងរឿងខ្ញុំខកខ្ញុំកែតម្រូវវាបោះសត្រូវយើងយកនៅកោវិញអូបឋមដោយភ្លេង Sting Remy ហើយ Woman ពេលកំពុងទៅសបាយពួកអាឡាប់កំពុងដាក់I like to play ជុំវីដេអូមានប៉ុណ្្នឹងទេបាយហើយសូមអរគុណផងដែលលោកអ៊ីវេដែលគាត់បានចេញជាមួយនឹង MV មួយបាត់នេះហើយខ្ញុំពេញចិត្តខ្លាំងមែនទែនហើយខ្ញុំសង្ឃឹមថាគាត់នឹងចេញ MV បាត់ថ្មីៗបន្តទៀត